ស្ត្រេសគឺជាអ្វីដែលអ្នកជួបប្រទះពេលមានបញ្ហាច្រើនត្រូវដោះស្រាយលើពីសមត្ថភាពពេលអ្នកមានបញ្ហាស្ត្រេសនោះរាងកាយរបស់អ្នកនឹងឆ្លើយតបភ្លាមៗដោយសារតែបំរែបំរួលអរម៉ូនធ្វើឲ្យចង្វាក់បេះដូងរបស់អ្នកកើនឡើងនិងចង្វាក់ដង្ហើមញាប់ជាដើមអ្នកប្រហែលជាគិតថាបញ្ហាស្ត្រេសអាចមានរោគសញ្ញាជាក់លាក់ណាមួយដូចជាមានអារម្មណ៍ស្មុគស្មាញនិងមានអារម្មណ៍ខ្វល់ខ្វាយច្រើន ប៉ុន្តែបញ្ហាស្ត្រេសមិនមែនមានតែរោគសញ្ញាប៉ុណ្ណឹងនោះទេពលមាននៅមានជាច្រើនផ្សេងទៀតដែលអ្នកអាចនឹងមិនទាន់បានដឹងឬមិនបានចាប់អារម្មណ៍រោគសញ្ញាទាំងនោះមានដូចជាទី1ឆាប់អស់កម្លាំងសម្ពាធផ្លូវចិត្តដែលបណ្ដាលមកពីកម្រិតស្ត្រេសខ្ពស់នឹងអាចគ្រប់គ្រងរាងកាយអ្នកទាំងមូលបានជាហេតុធ្វើឲ្យអ្នកចេះតែមានអារម្មណ៍ថាអស់កម្លាំងលហិតលហៃ ជាពិសេសនៅពេលដែលអ្នកសម្រុកខិតខំធ្វើកិច្ចការឬមានកាតព្វកិច្ចត្រូវធ្វើច្រើនពេកហេតុនេះអ្នកត្រូវចេះលៃលកពេលវេលាកុំឲ្យធ្វើកិច្ចការនិងគិតច្រើនហួសហេតុរហូតមានបញ្ហាសុខភាពបែបនេះ 2. មានបញ្ហាដំណេកសញ្ញាដែលច្បាស់មួយទៀតនោះគឺអ្នកអាចពិបាកគេងឬជួនកាលបែរជាពិបាកក្រោកទៅវិញនេះជាបញ្ហាស្ត្រេសដែលបណ្ដាលមកពីអ្នកចេះតែគិតរឿងនេះគិតរឿងនោះច្រើនពេក ជាធម្មតាអ្នកដែលកើតមានជំងឺស្ត្រេសបែបនេះបែរជាភ្ញាក់ទាំងកណ្ដាលយប់និងមិនអាចគេងលក់វិញតទៅសោះជាពិសេសយល់សពអាក្រក់ដូចជាត្រូវធ្វើអ្វីមួយតែមានឧបសគ្គរារាំងដែលនេះហើយគឺជាសញ្ញាណរបស់ជំងឺ 3. មានចំណង់អាហារមិនប្រក្រតីជួនកាលអ្នកដែលមានជំងឺស្ត្រេសគឺមានអារម្មណ៍មិនឃ្លានមិនចង់ទទួលទានអ្វីឡើយប៉ុន្តែនៅពេលខ្លះបែរជាមានអារម្មណ៍ថាឃ្លានអាហារផ្អែមៗ អាហារខ្លាញ់ខ្លាំងទៅវិញរួមមានដូចជាភីហ្សាឬនំផ្អែមផ្សេងៗការស្រាវជ្រាវបានបង្ហាញថាអ្នកដែលកើតមានជំងឺស្ត្រេសមានចំណង់ទទួលទានអាហារមិនប្រក្រតីខុសប្លែកពីអ្នកដទៃដោយសារតែអារម្មណ៍របស់ពួកគេឧទាហរណ៍ដូចជាអ្នកជំនាញសិក្សាឃើញថាស្ត្រីភាគច្រើនកាន់តែស្ត្រេសគឺកាន់តែចង់ញ៉ាំរបស់ផ្អែម 4. ឆាប់ខឹងអ្នកដែលកើតមានជំងឺស្ត្រេសអាចនឹងមានអារម្មណ៍ឆេវឆាវ ឆាប់ខឹងមួម៉ៅនេះក៏ដោយសារតែអ្នកមានអារម្មណ៍ច្របូកច្របល់ខ្វាយខ្វល់និងព្រួយបារម្ភរឿងរ៉ាវជាច្រើនដែលនៅវល់វល់ពេញខួរក្បាលរបស់អ្នករហូតធ្វើឲ្យអ្នកធុញស្មុគស្មាញនិងងាយក្តៅក្រហាយមួយរំពេចទោះបីជារឿងការងារតូចតាចក៏ដោយហេតុនេះប្រសិនបើអ្នកសង្កេតឃើញថាខ្លួនឯងមានអារម្មណ៍ឆាប់ខឹងញឹកញាប់បែបនេះអ្នកប្រកាសជាកើតមានជំងឺស្ត្រេសហើយ 5. លែងមានការផ្ដោតអារម្មណ៍នេះគឺជាសញ្ញាចម្បងបំផុតរបស់អ្នកកើតជំងឺស្ត្រេសនៅពេលដែលអ្នកកំពុងតែតានតឹងអ្វីៗគ្រប់យ៉ាងបែរហាក់ដូចជារញ៉េរញ៉ៃច្របូកច្របល់ក្នុងពេលជាមួយគ្នាទាំងអស់នេះអាចបង្កឲ្យអ្នកមានអារម្មណ៍ស្លន់ស្លោនិងតក់ស្លុតរហូតមិនអាចផ្ដោតអារម្មណ៍បានច្បាស់លាស់ឡើយជាលទ្ធផលអ្នកកើតជំងឺស្ត្រេសនិងមិនអាចផ្ដោតការយកចិត្តទុកដាក់លើកិច្ចការងារណាមួយបានទៀតឡើយ រហូតករណីធ្ងន់ធ្ងរអាចបង្កឲ្យបាត់បង់អារម្មណ៍ស្ដាប់និងអារម្មណ៍អានអស់ទាំងស្រុងដោយសារតែរឿងរ៉ាវនៅវល់វល់ជាប់ខួរក្បាលជានិច្ច 6. មានបញ្ហាជំងឺស្បែកប្រសិនបើមានចេញនៅបញ្ហាជំងឺស្បែកដូចជាមុនឹងជំងឺស្បែកផ្សេងៗទៀតនោះវាមានន័យថាបណ្ដាលមកពីភាពតានតឹងរបស់អ្នកអ្នកវិទ្យាសាស្ត្របានស្រាវជ្រាវលើសិស្សមួយក្រុមហើយក្នុងចំណោមសិស្សខ្លះ បង្ហាញលទ្ធផលថាបញ្ហាជំងឺស្បែកនេះវាពិតជាមានទំនាក់ទំនងផ្ទាល់ជាមួយនឹងភាពតានតឹងផ្នែកផ្លូវចិត្តពិតមែន 7. ឧស្សាហ៍ឈឺក្បាលជំងឺស្ត្រេសក៏បណ្ដាលឲ្យអ្នកមានបញ្ហាឈឺក្បាលនិងឈឺចាប់ខ្លាំងត្រង់បរិវេណក្បាលបានដែរមានមនុស្សជាច្រើនតែងតែគិតថាអាការៈឈឺក្បាលគ្រាន់តែជាជំងឺធម្មតាៗនិងមិនសូវចាប់អារម្មណ៍ពីបញ្ហាធ្ងន់ធ្ងររបស់វាប៉ុន្មានទេ គ្រូពេទ្យជំនាញបានបញ្ជាក់ថាអាការៈឈឺក្បាលដែលមានសភាពរ៉ាំរ៉ៃដូចជាឈឺក្បាលប្រកាំងឈឺទ្រាំមិនចង់បានឬឈឺខ្លាំងបន្ទាប់ពីងើបពីគេងមិនចង់រួចគឺសុទ្ធតែជាសញ្ញាដែលបញ្ជាក់ពីបញ្ហាសុខភាពគ្រោះថ្នាក់និងទាមទារការពិគ្រោះជាមួយគ្រូពេទ្យជាប្រញាប់ 8. រយកនិងរយចង្កេះអ្នកដែលឧស្សាហ៍មានបញ្ហារយស្មារយកឬរយចង្កេះ អាចមិនមែនបណ្ដាលមកពីអ្នកអង្គុយធ្វើការយូរនោះទេផ្ទុយទៅវិញវាអាចបណ្ដាលមកពីភាពស្មុគស្មាញនៃការងារឬបញ្ហាផ្ទាល់ខ្លួនរបស់អ្នកទៅវិញគ្រូពេទ្យជំនាញបានលើកឡើងថានេះដោយសារតែសម្ពាធនិងកម្រិតស្ត្រេស
ដែលច្រើនលើសលុបរហូតបង្កជាបញ្ហាឈឺចាប់ដោយការរឹតបន្តឹងសាច់ដុំរបស់អ្នកដូច្នេះហើយអ្នកគួរតែឧស្សាហ៍សមាធិហាត់ប្រាណម៉ាស្សានិងហាត់យូហ្គាដើម្បីជួយកាត់បន្ថយស្ត្រេសនិងបន្ធូរបន្ថយភាពតានតឹងដូច្នេះហើយដើម្បីជាឆ្ងាយពីបញ្ហាស្ត្រេសអ្នកគួរតែរៀនសម្គាល់មើលអាការៈដំបូងនៃភាពស្ត្រេសសិក្សាពីវិធីរំដោះខ្លួនពីរឿងជាច្រើនដែលមិនអាចគ្រប់គ្រងបាន ចូលផ្លាស់ប្តូរទស្សនៈខាងក្រៅរបស់អ្នកបើសិនជាមានជម្លោះឬបញ្ហាអ្វីមួយចូលព្យាយាមដោះស្រាយចូលស្វែងរកមិត្តដែលអ្នកស្រឡាញ់ឬប្រភពទុកចិត្តផ្សេងៗទៀតដើម្បីនិយាយគ្នានៅពេលអ្នកមានអារម្មណ៍ស្ត្រេសនិងធ្វើសកម្មភាពណាមួយដែលអាចជួយអ្នកឲ្យមានអារម្មណ៍ធូរស្រាលឡើងវិញដូចជាការលេងកីឡាជាដើម